ថ្ងៃយប់ដើរស្កាត់រិះរកស្រី ប្រឡោមសុំក្តីដោយស្នេហា ស្វែងរកស្រីពិតសពលក្ខណា ប្រាថ្នាជាគូគប់មេត្រី ដើរស្កាត់តាមភូមិអូត្រពាំង ចាំឃ្លាំក្រែងមានសពស្ត្រី ប្រកបទៅដោយកល្យាណី ប្រពៃសម្រាប់ចិត្តស្វែងរក មានរូបគួរឲ្យចាប់ចិត្ត ឬពិតជាស្រីបញ្ចពិតកល្យាណីទេដឹង លាក់បាំងអីនាង ខ្ញុំមកពីស្រុកឆ្ងាយណាស់ ដើរយូរអស់ជើង ហើយចុកស្រពន់ ឲ្យខ្ញុំសម្រាប់ទីនេះផង គ្រាន់បានជជែកលេងបានទេ? ទេ មិនបានទេ ស្រុកខ្ញុំប្រកាន់ណាស់ មើលចាំមកតាមទៀតហើយ តាមមកស្អាត នាង ភូមិនេះមានស្រីទេ? អ្នកនៅភូមិណា? ភូមិនោះមានប្រុសទេ? ស្រុកបងមានប្រុស តើនាងស្គាល់ទេ? យ៉ាងដូចម្ដេចដែលហៅថាប្រុសនោះ គេឈ្មោះអ្វី? ខ្ញុំស្គាល់ ប្រុសនោះឈ្មោះជ័យ ជ័យនោះមានន័យថាឈ្នះ ឈ្នះអស់មួយផែនដី លុះតែឈ្នះយ៉ាងនឹងហើយ ទើបហៅថាប្រុស ចុះបងស្គាល់ទេ ដោយម្ដេចដែលហៅថាស្រី? ដែលហៅថាស្រី គឺនាងនោះឈ្មោះថាសួស្តី បានន័យថាគឺសេរីសួស្តីក្នុងដែននេះ នឹងរកឈ្មោះណាមកប្រដូចគ្មាន ចុះនាងខ្លាចទេ? ប្អូនអត់ខ្លាចទេបង ចុះបងក្រែងទេ? បងឥតក្រែងអ្វីទេ ចុះបងសួរនាងថាខ្លាចឬទេ តើនាងយល់ដូចម្ដេចដែរ? បុកមកខ្ញុំនៅលើផ្ទះឯណា លីហើយនេះ អឺគ្នាទៅហើយណា សួស្តី ហេ ថ្ងៃក្រោយជួបគ្នា អូ មើលនៅវើយ ប្អូនដឹងហើយ បងប្រុសសួរថាខ្ញុំមានប្តីហើយឬនៅ បើមានប្តីត្រូវខ្លាចប្តីជេរ ចុះខ្ញុំសួរបងថាបងក្រែងឬទេ តើបងយល់យ៉ាងណាដែរ? បងដឹងហើយ គឺប្អូនចង់សួរថាបងមានប្រពន្ធហើយឬនៅ បើបងមានប្រពន្ធហើយ ខ្លាចក្រែងប្រពន្ធប្រច័នមែនទេ? តើអ្នកកំឡោះទៅណាមកណា បានតែមានបង្វិចហោនឹងប្រែតាមយ៉ាងនេះ?